អនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូនអ្នកតាមដានទស្សនា Facebook ប្រមូលទាំងអស់គ្នាបាទថ្ងៃនេះយើងឃើញមានអំពិលយើងច្រើនមែនតើបងប្អូនបាទតែចង់បញ្ជាក់ថាទាំងអស់នេះគឺត្រូវបានបងប្អូនយើងកំងអស់ពាក់កណ្ដាលហើយបងប្អូនបាទទៅខាងភ្នំពេញទៅខាងឧត្តរមានជ័យហើយទៅខាងកំពង់ធំបងប្អូនបាទហើយអ្នកដែលទៅកំងគឺថ្ងៃនេះយើងដាក់ជូនឲ្យហើយបងប្អូនបាទថ្ងៃនេះគឺយើងរៀបចំវេចខ្ចប់ដាក់ជូនឲ្យបងប្អូនទៅខាងភ្នំពេញកំពង់ចាមអូកំពង់ធំហើយនិងខាងឧត្តរមានជ័យហើយសម្រាប់បងប្អូនដែលនៅក្នុងក្រុងបាត់ដំបង បាទថ្ងៃនេះតនេបងប្អូនណាថ្ងៃនេះខ្ញុំតនេអត់ដឹងថាភ្លេចគិតថាថ្ងៃនេះអត់ធ្វើការបងប្អូនណាអញ្ចឹងបងប្អូនត្រូវការបងប្អូនដាក់កំងមករសៀលបន្តិចខ្ញុំដឹកជូនណាបងប្អូនណាបាទបងប្អូនត្រូវការបងប្អូនកំងខ្ញុំដឹកជូនទៅខាងបាត់ដំបងនៅក្នុងរសៀលនេះអញ្ចឹងបងប្អូនត្រូវការអាចតម្លាក់លេខតម្លាក់ទីតាំងបានហើយចំពោះអំពិលអំពិលខ្ញុំនេះគឺនៅរក្សាទំហំដដែលរសជាតិដដែលបាទទំហំដដែលរសជាតិដដែលតម្លៃក៏ដដែលដូចគ្នាបងប្អូនបាទតម្លៃក៏ដដែលដូចគ្នាហើយបងប្អូនទៅចាំថា រសជាតិឆ្ងាញ់ហើយតម្លៃធូរបងប្អូនញ៉ាំហើយសប្បាយរីករាយអញ្ចឹងកុំភ្លេចជ្រើសយកអំពិលត្រាំប្រមូលបងប្អូនជួយទិញប្រមូលម្នាក់មកកំប៉ុងប្រមូលដូចធ្លាប់និយាយអញ្ចឹងថាអំពិលមកកំប៉ុងនេះជួយមនុស្សបានច្រើនមានន័យថាខ្ញុំទិញពីបងប្អូនប្រជាកសិករមកក្នុងតម្លៃសមរម្យមួយហើយខ្ញុំត្រូវការជួលបងប្អូនបកមួយតង់ទៀតហើយត្រមមកខ្ញុំមកត្រាំហើយនឹងខ្ញុំ ទិញកំប៉ុងបើកំប៉ុងនេះមួយ1500 2000ហ្នឹងបងប្អូនបាទអញ្ចឹងចំណេញអត់ច្រើនទេបងប្អូនចង់ដឹងតម្លៃអាច chat សួរខ្ញុំបានបាទចង់ដឹងតម្លៃ chat ឲ្យខ្ញុំធានាថាញ៉ាំដឹងតែឆ្ងាញ់ហើយសប្បាយចិត្តញ៉ាំឆ្ងាញ់សប្បាយចិត្តបងប្អូនកំងទៀតហើយបងប្អូនដែលធ្លាប់ញ៉ាំហើយសុំតែម្យ៉ាងឯងបងប្អូនបាទសុំ feedback នៅក្នុង comment នៅក្នុងវីដេអូនឹងម្នាក់មួយដើម្បីឲ្យបងប្អូនផ្សេងផ្សេងទៀតដែលគាត់អត់ទាន់ស្គាល់ខ្ញុំហ្នឹងគាត់បានសាកល្បងញ៉ាំបាទសាកល្បងញ៉ាំ7ត្រាំប្រមូលញ៉ាំដោយទំនុកចិត្ត ញ៉ាំដោយគ្មានការព្រួយបារម្ភដោយសារអីបងប្អូនអំពិលនេះយើងអត់ប្រើប្រភេទមេស្ករអត់ប្រើល័ក្ខអត់ប្រើអំបិលផ្អែមទេបងប្អូនធានាជូន100%អត់ប្រើល័ក្ខអត់ប្រើមេស្ករអត់ប្រើអំបិលផ្អែមចឹងហើយបងប្អូនញ៉ាំ3នាក់4នាក់បានបងប្អូនណា1គីឡូនេះញ៉ាំ3នាក់ទៅ4នាក់ណាសម្រាប់បងប្អូនដែលចង់បោះដុំកំងបោះដុំក៏អាចកំងបានដែរបាទកំងយកទៅសាកលក់នៅតាមតូបកាហ្វេសាកលក់នៅតាម រោងម្ជូរបងប្អូនចង់បានជាអំពិលបកហើយតែអត់មានតន់ត្រាំទឹកស្ករឯងបងប្អូនចង់យកទៅត្រាំខ្លួនឯងក៏បងប្អូនអាចកំងតាមរយៈប្រមូលបានដែរបងប្អូនណាបាទខ្ញុំមានអំពិលសម្រាប់បកហើយតែអត់ត្រាំមានន័យថាបងប្អូនយកទៅត្រាំខ្លួនឯងបច្ចេកទេសខ្លួនឯងធ្វើមិនធ្វើទៅអាហ្នឹងខ្ញុំមានអំពិលអញ្ចឹងផ្សេងទៀតអញ្ចឹងបងប្អូនចង់បានបងប្អូនអាចតាក់ទងតាមខ្ញុំបានបងប្អូនណាបាទហើយសម្រាប់ដល់អំពិលត្រាំហើយយកទៅហូបតែម្ដងខ្ញុំមានអំបិលជូរនោះណាខ្ញុំព្រីអំបិលនេះបាទ អំបិលហាយប៊ីមួយគីឡូនេះយើងព្រីមួយកំប៉ុងបងប្អូនបាទអញ្ចឹងបងប្អូនដែលត្រូវការអាចដាក់កំងមកខ្ញុំនឹងដឹកជូនបងប្អូនណាសម្រាប់ថ្ងៃនេះហើយសម្រាប់បងប្អូននៅតាមខេត្តគឺខ្ញុំបញ្ជាក់ជូនខ្ញុំអាចផ្ញើបានដូចគ្នាផ្ញើទៅតាមខេត្តដូចនេះអត់ខូចទេបងប្អូនផ្ញើទៅ2ថ្ងៃអីអត់ខូចទេបងប្អូនណាបងប្អូនអាចទុកបានដល់3 4ថ្ងៃហើយបើសិនជាបងប្អូនមានទូទឹកកកទៀតណាដាក់ក្នុងទូទឹកកកបានយូរបងប្អូនហើយកាន់តែឆ្ងាញ់រសជាតិកាន់តែកប់សេរីរីរីបងប្អូនណា ហើយអំពិលយើងនេះគឺស្រួយឆ្ងាញ់បាទបងប្អូនអាចសាកល្បងបានណាបាទបាទអញ្ចឹងសូមអរគុណមួយមួយដែលបានជួយទិញកុំភ្លេចជួយទិញបន្ថែមទៀតផងបាទសូមអរគុណបាទ។